ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសម្ដេចតេជោហ៊ុនសែនចេញសារលិខិតក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី130នៃទិវាពលកម្មអន្តរជាតិ នៅថ្ងៃទី1ខែឧសភាបាទសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញសារលិខិតក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី133នៃទិវាពលកម្មអន្តរជាតិនៅថ្ងៃទី1ខែឧសភាឆ្នាំ2021ក្នុងសារលិខិតរបស់សម្ដេចតេជោហ៊ុនសែនដែលបណ្ដាញសារព័ត៌មានប្រញូទទួលបាននៅថ្ងៃទី23ខែមីនានេះបានបញ្ជាក់យ៉ាងដូចនេះថា តាមនាមជារដ្ឋាភិបាលកម្ពុជានិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានចូលរួមជាមួយបងប្អូនមួយក្មួយកម្មករនិយោជកនិយោជកនិងជនរួមជាតិទាំងអស់នៅក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី135នៃទិវាពលកម្មអន្តរជាតិមួយឧសភាក្រោមប្រធានបទសន្តិភាពសុខភាពនិងការងារ សម្ដេចតេជោហ៊ុនសែនបន្តទៀតថារដ្ឋាភិបាលនេះពិតជាមានអត្ថន័យយ៉ាងជ្រាលជ្រៅនិងមានតម្លៃជាអវសានជាសកលជាពិសេសសម្រាប់រាជាណាចក្រកម្ពុជាដែលធ្លាប់ទទួលបានការញោមញីដោយសង្គ្រាមបំផ្លិចបំផ្លាញខ្ទេចខ្ទាំរាប់សតវត្សមកហើយពីព្រោះមានតែការរក្សាបាននៅសន្តិភាពទេទើបមានការអភិវឌ្ឍការបង្កើតការងារ និងស្ថិរភាពការងារក្នុងបរិបទជំងឺកូវីដ-19ប្រតិភិពលកម្មអន្តរជាតិមួយឧស្សាហ៍នៅកម្ពុជាត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំចាប់តាំងពីថ្ងៃរំដោះពីរបបប្រល័យពូជសាសន៍ថ្ងៃ7ខែមករាឆ្នាំ1979រហូតមកដល់បច្ចុប្បន្នបាទទោះបីឆ្នាំនេះប្រទេសជាតិយើង និងពិភពលោកទាំងមូលកំពុងប្រឈមទៅនឹងជំងឺកូវីដ-19ក៏រាជរដ្ឋាភិបាលកម្ពុជានៅតែបន្តឲ្យមានការរៀបចំរំលឹកនៅទិវាដ៏មានសារៈសំខាន់ជាប្រវត្តិសាស្ត្រនេះបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដាលដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ ជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា